លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែដែលផ្ដោតទៅលើសុខភាពនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកតាំងតិចហុងវិជ្ជបណ្ឌិតផ្នែកចូលនិវត្តន៍នៅរដ្ឋ Florida សហរដ្ឋអាមេរិកជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពីតើយើងត្រូវការចាក់វ៉ាក់សាំង COVID-19 មួយដុសបន្ថែមទៀតឬវ៉ាក់សាំងជំរុញដែរឬទេចាប់ប្រិមិត្តជាទីមេត្រីនៅស្របពេលដែលវីរុសបំផ្លាញថ្មី Delta កំពុងឆ្លងរាតត្បាតលឿនជាងនិងខ្លាំងជាងវីរុសកូវីដដើមនោះមានការពិភាក្សាជាច្រើនរវាងក្រុមអ្នកជំនាញពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងបន្ថែមមួយដុសទៀតឬយើងហៅថា Booster ចាឬក៏គេហៅថាវ៉ាក់សាំងជំរុញនេះឯងសម្រាប់នៅប្រទេសកម្ពុជារដ្ឋាភិបាលបានចាប់ផ្ដើមចាក់ជូនពលរដ្ឋនៅវ៉ាក់សាំងបន្ថែមមួយដុសនេះហើយប៉ុន្តែដែលឡែកនៅសហរដ្ឋអាមេរិកមិនទាន់មានការចាប់ផ្ដើមចាក់ឲ្យពលរដ្ឋនៅឡើយទេតើយើងត្រូវការចាក់វ៉ាក់សាំងបន្ថែមមួយដុសទៀតនេះដែរឬទេលោកវិជ្ជបណ្ឌិតតាំងទីហុងដែលជាវាគ្មិនប្រចាំខែនៅក្នុងកម្មវិធី Hello VOA សុខភាពនិងជាអ្នកដែលបានតាមដានយ៉ាងដិតដល់ពាក់ព័ន្ធទៅនឹងព័ត៌មានសំខាន់ៗអំពីវ៉ាក់សាំង COVID-19 នេះនិងជម្រាបជូនប្រិមិត្តពាក់ព័ន្ធទៅនឹងការវិវត្តថ្មីៗអំពីរោគរាតត្បាតក៏ដូចជាវ៉ាក់សាំង COVID-19 និងអំពីប្រសិទ្ធភាពរបស់វ៉ាក់សាំងចំពោះវីរុសបំផ្លាញថ្មី Delta នេះចា៎សូមជម្រាបសួរលោកវិជ្ជបណ្ឌិតតាំងទីហុងបាទសូមជម្រាបសួរអ្នកស្រីពេជ្រដានិងជួនរុនជាខ្មែរអ្នកស្ដាប់ទាំងអស់នៅស្រុកខ្មែរនិងនៅក្នុងពិភពលោកបាទចាលោកវិជ្ជបណ្ឌិតយើងបានពិភាក្សាជាច្រើននៅក្នុងប្រធានបទពាក់ព័ន្ធជាមួយនឹងជំងឺ COVID-19 ហើយក្នុងនោះក៏យើងបានពិភាក្សាគ្នាបន្តិចថាមិនស៊ីជ្រៅទេអំពីគេហៅថាវ៉ាក់សាំងជំរុញចាគឺ Booster នេះឯងនៅរាត្រីនេះយើងនឹងពិភាក្សាស៊ីជ្រៅតែម្ដងចំពោះវ៉ាក់សាំងជំរុញនេះចាជាដំបូងសូមឲ្យលោកវិជ្ជបណ្ឌិតជួយជម្រាបជូនតើតើអ្វីទៅជាវ៉ាក់សាំងបន្ថែមឬក៏វ៉ាក់សាំងជំរុញនេះចាបាទមានចំណុចទីសំខាន់ដែលខ្ញុំត្រូវបញ្ជាក់ក្នុងពេលនេះគឺថាទី1អំពីពាក្យដែលគេហៅថាវ៉ាក់សាំង breakthrough បកជាខ្មែរវិញគឺថាការឆ្លងបន្ទាប់ពីបានទទួលការចាក់វ៉ាក់សាំងរួចហើយបានន័យថាអ្នកនឹងបានទទួលចាក់វ៉ាក់សាំងណាមួយវ៉ាក់សាំងដូចជា Pfizer, Moderna ឬក៏ AstraZeneca វ៉ាក់សាំងចិនជាដើមបានចាក់រួច2ដងហើយក៏ប៉ុន្តែទោះជាចាក់រួច2ដងហើយក៏នៅតែអាចឆ្លងជំងឺ COVID-19 ហ្នឹងបានដែរអានេះយើងប្រៀបធៀបទៅដូចថាវីរុសហ្នឹងវាអាចទម្លាយជញ្ជាំងការពារបានដូចជាកងទ័ពដែលចូលស្រុកស្រុកមួយគេថាអាចទម្លាយរបងការពារបានចូលលុកស្រុកនឹងបានអាហ្នឹងហើយគេហៅថា breakthrough ចំពោះពាក្យទី2ដែលគេថាវ៉ាក់សាំង booster ឬក៏វ៉ាក់សាំងដូសជំរុញវ៉ាក់សាំងដូសជំរុញហ្នឹងគេប្រើយូរហើយមិនទឹកតែឥឡូវទេឧទាហរណ៍ទីដែលគេប្រើច្រើនជាងគេថាថ្នាំវ៉ាក់សាំងចាក់សម្រាប់បង្ការតេតាណូសកាលណាចាក់វ៉ាក់សាំងហ្នឹងទៅក្រោយ10ឆ្នាំមកគឺកម្លាំងរបស់វ៉ាក់សាំងនឹងវាចោះខ្សោយមែនទែនហើយមិនអាចការពារបានដូច្នេះបើក្រោយ10ឆ្នាំក្រោយចាក់វ៉ាក់សាំងទីនោះនឹងគេត្រូវចាក់វ៉ាក់សាំងបន្ថែមគឺវ៉ាក់សាំងជំរុញនឹងហើយគេហៅថាវ៉ាក់សាំងជំរុញឬក៏ booster បាទចានៅក្នុងចំណុចនឹងសូមលោកវិជ្ជបណ្ឌិតជួយជម្រាបជូនតិចទៀតថាតើហេតុអីបានជាចាក់វ៉ាក់សាំងហើយនៅតែឆ្លងមេរោគដូច្នេះចារឿងនេះតកតងទៅនឹងហេតុផលមួយដែលគេបានរកឃើញគឺថាគេរកឃើញថាវ៉ាក់សាំងដែលបានចាក់នឹងក្រោយ6ខែមកគឺវាការរបៀបកម្លាំងការពាររបស់វានឹងវាចុះខ្សោយគេបានធ្វើការសិក្សារឿងនេះសិក្សាទី1គឺក្នុងចំនួនមនុស្សជាង400,000នាក់បាទជាង400,000នាក់ច្រើនណាស់ដែលបានចាក់ Pfizer ឬក៏ចាក់ AstraZeneca គេទៅប្រៀបធៀបជាមួយនឹងអ្នកដែលអត់បានចាក់វ៉ាក់សាំងគេរកទៅឃើញថាអ្នកដែលចាក់ Pfizer ហ្នឹងពេលក្រោយពេលចាក់លើកទី2រួចហើយគឺថាមានអត្រាការពារបាន 88% ប៉ុន្តែ6ខែមកវាចុះនៅសល់តែ 74% ទេវាចុះប៉ុន្តែទុកជាចុះអញ្ចឹងហើយក្នុងរយៈ6ខែហ្នឹងក៏វានៅតែអាចការពារបានគួរសមដែរបាទហើយអាចចំពោះវ៉ាក់សាំង AstraZeneca គេរកទៅឃើញថាពីដំបូងក្រោយចាក់រួចលើកទី2គឺថាមានការពាររបបការពារ 77% ប៉ុន្តែ6ខែមកវាចុះមកដល់ 67%
នេះចំពោះវ៉ាក់សាំងទីនឹងចំពោះវ៉ាក់សាំង Moderna ចាក់ដំបូងលើកទី2ដំបូងក្រោយលើកទី2គឺថាអាចមានប្រសិទ្ធភាព 93% ហើយប្រសិទ្ធភាពនឹងនៅថែរក្សាបានបន្តទៅទៀតរហូតដល់6ខែប៉ុន្តែគេមិនបាននិយាយថាក្រោយពី6ខែមកវាចុះប៉ុន្មានប៉ុន្តែគេដឹងថាវាចុះហើយការសិក្សាមួយដែលគួរកត់សម្គាល់គឺថានៅប្រទេសចិនអំពីវ៉ាក់សាំងរបស់ចិននឹងគេវាស់អង្គបតិបៈឬក៏អង្គតិកោហើយគេរកទៅឃើញថា6ខែមកវាត្រូវចុះពី16ទៅ 35% អាហ្នឹងវាទៅតាមកំណត់ពេលដែលគេចាក់លើកទី2ហ្នឹងបើសិនគេចាក់លើកទី2 2អាទិត្យក្រោយលើកទី1គឺថាវាចុះ 16% ប៉ុន្តែបើសិនគេចាក់លើកទី2 4អាទិត្យក្រោយលើកទី1អីទី1គឺថាវាចុះ 35% ដូច្នេះការសង្កេតនៅទាំងអស់ហ្នឹងហើយដែលពន្យល់អំពីហេតុអ្វីបានជាវាក់សាំងហ្នឹងវាចុះខ្សោយចុះខ្សោយដោយសារវាចុះអង្គបតិបៈរបស់វានឹងវាតិចជាងមុនបាទ The Voice of America ចាសសូមអរគុណលោកវិជ្ជាបណ្ឌិតតាមមកទល់នឹងពេលនេះមានការសិក្សាឬក៏ការរកឃើញអំពីការចុះប្រសិទ្ធភាពរបស់វ៉ាក់សាំងនេះទៅតាមប្រទេសណាខ្លះហើយហើយតើគេមានដំណោះស្រាយយ៉ាងដូចម្តេចខ្លះទៅចំពោះបញ្ហានេះចាសូមនិយាយអំពីករណីដែលគេបានសង្កេតឃើញដែលមានជំងឺឆ្លងក្រោយចាក់វ៉ាក់សាំងនៅប្រទេសខ្លះបាទទីមួយនៅប្រទេសអ៊ីស្រាអែលនៅប្រទេសអ៊ីស្រាអែលនេះជាការសង្កេតឃើញដំបូងបំផុតហើយចំពោះការឆ្លងនឹងគឺថាគេបានសិក្សាមនុស្ស14,400នាក់ដែលធ្វើការនៅក្នុងក្រសួងសុខាភិបាលហ្នឹងក្នុង1400នាក់ហ្នឹងមាន39នាក់ដែលបានឆ្លងក្រោយបានចាក់វ៉ាក់សាំង Pfizer រួចហើយដូច្នេះគេបានរកធ្វើការសិក្សាទៅទៀតគេថាគេបានសង្កេតថាអ្នកដែលឆ្លងក្រោយពេលបានចាក់វ៉ាក់សាំងរួចរាល់ហើយហ្នឹងមកពីអ្វីគឺថាគេរកទៅឃើញថាមានកម្រិតអង្គតិកោនឹងទាបអ្នកណាដែលមានកម្រិតអង្គតិកោទាបគឺថាអ្នកហ្នឹងច្រើនតែឆ្លងហើយគេសង្កេតឃើញទៀតថាអ្នកណាដែលមានអង្គតិកោនឹងខ្ពស់គឺថាអ្នកហ្នឹងមិនឆ្លងទេដូច្នេះនេះជាចំណុចដែលគួរកត់សម្គាល់ចំណុចកត់សម្គាល់ទី2គឺថាអ្នកឆ្លងដែលក្រោយចាក់វ៉ាក់សាំងហ្នឹងមានលក្ខណៈស្រាលឬក៏អត់មានរោគសញ្ញាហើយប៉ុន្តែមានចំនួនតិចតួចប្រហែលជា 19% អ្នកហ្នឹងឈឺយូរហ្នឹងគឺថារហូតទៅដល់លើស6អាទិត្យធម្មតាឈឺប្រហែលជា10ថ្ងៃហ្នឹងវាបាត់ហើយជាទូទៅប៉ុន្តែអ្នកដែលឆ្លងក្រោយចាក់វ៉ាក់សាំងរួចរាល់ហ្នឹងចំនួន 19% គឺថាវាឈឺយូរលើស6អាទិត្យហើយគេសង្កេតឃើញលក្ខណៈមួយទៀតគឺថា 83% អ្នកដែលឆ្លងនឹងការពេលដែលគេសិក្សានឹងគឺឆ្លងតាមក្រុមវីរុសគេហៅថាវីរុសអាល់ហ្វាវីរុសដែលបានបែកបំផ្លាញថ្មីនឹងអាល់ហ្វាបាទហើយការសង្កេតទី2សង្កេតទី2គឺនៅរដ្ឋកាលីហ្វ័រនីនៅរដ្ឋកាលីហ្វ័រនីគេបានធ្វើការសិក្សាចំពោះអ្នកដែលធ្វើការនៅក្រសួងសុខាភិបាលចំនួន 30,000 នាក់ក្នុង 30,000 នាក់ជាងហ្នឹងមាន379នាក់ឆ្លងហើយក្នុងឆ្លងហ្នឹងគឺអ្នកខ្លះឆ្លងក្រោយចាក់ទី1អ្នកខ្លះឆ្លងចាក់ទី2ចំនួនដែលអ្នកឆ្លងក្រោយចាក់ទី2ហ្នឹងគឺមានចំនួន37នាក់ដូច្នេះបើគិតជាទូទាត់លាត់សោយទៅអត្រាឆ្លងក្រោយចាក់វ៉ាក់សាំងរួចរាល់ហើយគឺចំនួន 0.05% គឺថាវាតិចតួចណាស់មានការកត់សម្គាល់មួយក្នុងការសិក្សានៅកាលីហ្វ័រនីគឺថាគេសង្កេតឃើញថាអ្នកដែលឆ្លងពេលនេះគឺថាច្រើនជាម្នាក់អាយុក្មេងជាងពីមុនច្រើនជាអ្នកដែលក្មេងៗហើយក៏ប៉ុន្តែអ្នកក្មេងៗដែលឈឺហ្នឹងគឺថាមានលក្ខណៈមួយពិសេសគឺថាអ្នកហ្នឹងច្រើនមានហានិភ័យខ្ពស់ក្នុងការឆ្លងបានន័យថាម៉េចគឺថាពួកហ្នឹងដូចជាអ្នកដែលធ្វើការនៅក្នុងពេទ្យកន្លែងដែលអ្នកថែទាំអ្នកហ្នឹងរាល់ថ្ងៃគឺថាពួកហ្នឹងស្ថិតនៅក្នុងហានិភ័យខ្ពស់ក្នុងការឆ្លងនេះជាលក្ខណៈដែលគួរកត់សម្គាល់
ហើយទី3នៅប្រទេសអាល្លឺម៉ង់នៅប្រទេសអាល្លឺម៉ង់គឺថាមាន2ក្រុមក្រុមទី1ចំនួន400អ្នកជាងដែលទទួល Pfizer 2ដងក្នុងក្រុមហ្នឹងមានស្រី2អ្នកឆ្លងដូច្នេះអត្រាឆ្លងហ្នឹងវា 0.48% ក្រុមទី2ចំនួនបុគ្គលិក8អ្នកដែលធ្វើការនៅប៉ែតហ្នឹង1137អ្នកហ្នឹងដែលចាក់ Pfizer 2ដងរួចហើយហ្នឹងមានឆ្លងទៅស្ត្រី4អ្នកដូច្នេះអត្រានៃការឆ្លងហ្នឹងគឺចំនួន 0.35% ការកត់សម្គាល់ក្នុងការឆ្លងនៃអ្នកអាល្លឺម៉ង់នៅអាល្លឺម៉ង់ហ្នឹងគឺថាឆ្លងច្រើនតែកើតឡើង2ខែក្រោយពីចាក់វ៉ាក់សាំងទី2រួចហើយហើយការសម្គាល់ទី2គឺថាអ្នកដែលឆ្លងមានរោគសញ្ញាស្រាលប៉ុន្តែលក្ខណៈពិសេសមួយដែលគួរកត់សម្គាល់គឺថាអ្នកដែលឆ្លងក្រោយចាក់វីរុសចាក់វ៉ាក់សាំងរួចរាល់ហើយគឺមានអត្រាវីរុសខ្ពស់ហើយអត្រាវីរុសខ្ពស់ហ្នឹងរហូតទៅដល់32ថ្ងៃនោះដូច្នេះការកត់សម្គាល់ហ្នឹងបានន័យថាប្រហែលជាពួកហ្នឹងអាចចម្លងទៅគេឲ្យទៀតបានខ្លាំងជាងធម្មតាបាទចាអញ្ចឹងសូមលោកប្រចាំដិតជួយជំរាបជូនថាតើគេដោះស្រាយរបៀបម៉េចទៅដើម្បីការពារកុំឲ្យប្រសិទ្ធភាពវ៉ាក់សាំងហ្នឹងចុះខ្សោយខ្លាំងនោះចាហើយតើប្រទេសណាខ្លះទៅដែលចាប់ផ្ដើមចាប់យកវិធានការទាំងនោះចាការរបៀបដោះស្រាយគឺដំបូងផុតចេញពីប្រទេសអ៊ីស្រាអែលមកក្នុងប្រទេសអ៊ីស្រាអែលហ្នឹងមានគេបានធ្វើការសិក្សាចំនួនមនុស្សជាង1,000,000មួយសែនអ្នកហើយដែលអាយុលើសពី60ឆ្នាំទៅហើយគេបានចាក់វ៉ាក់សាំងជំរុញលើកទី3វ៉ាក់សាំង Pfizer គេចាក់ទៅគេរកឃើញថាចំនួនអ្នកឆ្លងនោះវាចុះ11ដងបាទវាចុះថយ11ដងហើយជំងឺធ្ងន់វាចុះថយ10ដងដូច្នេះការចាក់វ៉ាក់សាំងនោះឲ្យការអាចការពារ5ដងហើយមិនឲ្យឆ្លង5ដងលើសធម្មតាមិនឲ្យឆ្លងនេះជាឧទាហរណ៍ទី1ហើយគឺមកពីការសិក្សានៅក្នុងអ៊ីស្រាអែលនឹងហើយដែលនាំឲ្យប្រទេសក្នុងពិភពលោកគេចាប់អារម្មណ៍រឿងហ្នឹងហើយគេធ្វើតាមប្រទេសអ៊ីស្រាអែលហើយការសិក្សាទី2គឺថានៅប្រទេសចិននៅប្រទេសចិនគេវាស់កម្រិតអង់ទីកក្រោយពីចាក់ថ្នាំហើយគេរកទៅឃើញថា6ខែក្រោយមកវាចុះដល់ទៅ16-35%ចុះមកដល់16-35%ដូច្នេះវាចុះច្រើនណាស់ហើយដូច្នេះគេរកវិធីដោះស្រាយដោយចាក់វ៉ាក់សាំងទី3ក្រោយពីចាក់វ៉ាក់សាំងទី3មកគេរកឃើញថាចំនួនអង់ទីកូវាឡើង2ដងកន្លះលើសពីធម្មតាហើយដូចយើងដឹងហើយកាលណាអង់ទីកូខ្ពស់គឺថាបានន័យថាវាអាចការពារមិនឲ្យឆ្លងទុកជាប៉ះពាល់នឹងវីរុសនឹងក្តៅនេះជាចំណុចពីរយ៉ាងដែលយើងគេបានធ្វើការសិក្សាហើយដែលនាំឲ្យប្រទេសច្រើនក្នុងពិភពលោកគេទទួលចាប់ផ្ដើមដើម្បីអនុវត្តទៅចាក់ថ្នាំលើកទី3ហ្នឹងទី1គឺថានៅអ៊ីស្រាអែលនឹងតែម្ដងនៅអ៊ីស្រាអែលដំបូងប្រផុតដោយក្រោយគេបានពិនិត្យថាមានឆ្លងទុកជាចាក់វ៉ាក់សាំងរួចរាល់ហើយក៏ដោយនឹងគេចាប់ផ្ដើមចាក់នៅទី3ចំពោះមនុស្សដែលអាយុ60ឆ្នាំឡើងលើហើយហេតុអ្វីបានគេចាក់លើមនុស្ស60ឆ្នាំឡើងលើពីព្រោះអ្នកដែល60ឆ្នាំឡើងលើនឹងមានប្រព័ន្ធការពារខ្សោយវាអន់ហើយដូច្នេះពួកនឹងអាចនឹងឆ្លងងាយឆ្លងដូច្នេះហើយបានជាដំបូងប្រផុតគេចាប់ចាក់ឲ្យជាមនុស្សដែលអាយុពី60ឆ្នាំឡើងលើប៉ុន្តែចាប់ពី8ខែសីហាមកគេបន្ថយអាយុទៅទៀតគេថយរហូតដល់អ្នកអាយុ40ឆ្នាំមិនគ្រាន់តែប៉ុណ្្នឹងទេគេបន្ថែមលើស្ត្រីដែលមានផ្ទៃពោះចំពោះគ្រូបង្រៀនហើយនិងបុគ្គលិកពេទ្យទុកជាអ្នកនឹងអាយុតិចជាង40ឆ្នាំក្រោយពីព្រោះពួកក្រុមហ្នឹងពួកអ្នកមានផ្ទៃពោះពួកគ្រូបង្រៀនពួកបុគ្គលិកពេទ្យហ្នឹងគឺថាស្ថិតនៅក្នុងហានិភ័យខ្ពស់ក្នុងការឆ្លងអញ្ចឹងហើយបានគេប្រើការចាក់លើកទី3ចំពោះក្រុមហ្នឹងគេថានៅអ៊ីស្រាអែលចំពោះនៅសហរដ្ឋអាមេរិកវិញចាប់ពីថ្ងៃ18ខែសីហាឆ្នាំនេះ
ហើយរដ្ឋាភិបាលក៏លោក Biden ហ្នឹងបានប្រកាសថាគេនឹងចាប់ផ្ដើមចាក់វ៉ាក់សាំងទី3នៅថ្ងៃចាប់ពីថ្ងៃ20ខែកញ្ញានេះទៅប៉ុន្តែក្នុងពេលជាមួយគ្នានោះគេមិនចាំដល់ពេលហ្នឹងទេចំពោះអ្នកដែលមានប្រព័ន្ធការពារខ្សោយគឺថាគេចាប់ចាក់ពីឥឡូវហ្នឹងទៅអ្នកដែលមានប្រព័ន្ធការពារខ្សោយហ្នឹងជាពិសេសគឺថាអ្នកដែលជំងឺមានជំងឺរ៉ាំរ៉ៃដូចជាជំងឺខាងក្លៀនទឹកនោមឬក៏ជំងឺខាងលើពីសឬក៏ជំងឺខាងរូម៉ាទូអាត្រៃតីសស្លាក់ដៃស្លាក់ជើងហ្នឹងពួកហ្នឹងមានរបបប្រព័ន្ធការពារខ្សោយដូច្នេះគេចាប់ចាក់ពីឥឡូវទៅគេមិនចាំដល់ថ្ងៃ20ខែកញ្ញាទេគេចំពោះស្រុកអាមេរិកចំពោះប្រទេសថៃឡង់ប្រទេសថៃឡង់គេបានសិក្សាបុគ្គលិកពេទ្យចំនួន600,000 ហ្នឹង700,000 ហ្នឹងគេរកទៅឃើញថាពួកហ្នឹងទុកជាចាក់បានទី2ហើយក៏ដោយចាក់ Sinovac ប្រទេសថៃហ្នឹងគេចាក់ Sinovac បាន2ដងហ្នឹងមានអ្នកឆ្លងចំនួនជាង600នាក់ក្នុង600,000ហ្នឹងមានឆ្លង600នាក់ហើយក្នុងនោះមានគ្រូពេទ្យស្រី nurse ម្នាក់ស្លាប់ហើយនឹងម្នាក់ទៀតគាត់ឈឺធ្ងន់ហើយដោយមូលហេតុហ្នឹងគេក៏ចម្រាញ់ឲ្យប្រើចាក់ទី3ក្នុងការចាក់ទី3ហ្នឹងគឺអាចប្រើ AstraZeneca ក៏បាន Pfizer ក៏បាននិង Moderna ក៏បានដែរគឺគេចាក់ប៉ុន្តែសប្តាហ៍ថ្ងៃហ្នឹងគេសម្រាប់និយាយទៅទៀតគឺថាចំពោះអ្នកណាដែលចាក់វ៉ាក់សាំងកូស៊ីណូវ៉ាក់ទី1ទី2រួចហើយគឺថាគេឲ្យពួកនឹងចាក់ហើយបន្ថែមជាលើកទី3បើសិនជាអ្នកចាក់វ៉ាក់សាំង AstraZeneca ឬក៏ Pfizer ពីមុនគេមិនបានអនុវត្តរឿងហ្នឹងទេគឺថាគេអនុវត្តចំពោះតែអ្នកណាដែលបានចាក់ហើយ Sinovac ហើយលើកពីលើកទី1អត់ទី1ឬក៏នឹងទី2ហើយគេចាក់3ខែក្រោយពីចាក់ Sinovac ហើយទី2រួចហើយចុងក្រោយបំផុតនៅស្រុកខ្មែរយើងនៅស្រុកខ្មែរយើងរដ្ឋាភិបាលបានចាប់ផ្ដើមឲ្យចាក់ហើយវ៉ាក់សាំងទី3ពីថ្ងៃ12សីហាហើយស្រុកខ្មែរភាគច្រើនគឺគេចាក់វ៉ាក់សាំងរបស់ចិន Sinovac ឬក៏ Sinopharm ជាលើកទី1ទី2ដូច្នេះហើយនៅចំពោះលើកទី3រដ្ឋាភិបាលខ្មែរបានសុំឲ្យប្រើចាក់ AstraZeneca ជាលើកទី3បាទនេះជាចំណុចចុងក្រោយបំផុតក្នុងការចាក់វ៉ាក់សាំងនឹងបាទលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសានៃ VOA ប្រភពព័ត៌មានជាទីទុកចិត្តតាំងពីឆ្នាំ1955ចាសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតតាំងទីហុងចាសបើយើងក្រឡេកទៅខាងអង្គការសុខភាពពិភពលោក WHO ពាក់ព័ន្ធជាមួយនឹងការចាក់វ៉ាក់សាំងជំរុញនេះWHO បានផ្សព្វផ្សាយថាมันតន់ឲ្យចាក់វ៉ាក់សាំងជំរុញនេះទេចាពីព្រោះថាគួរតែទុកវ៉ាក់សាំងនេះទៅសម្រាប់ឲ្យប្រទេសផ្សេងទៀតដែលមិនតន់ចាក់វ៉ាក់សាំងហ្នឹងគឺដើម្បីឲ្យប្រជាជនគេចាក់វ៉ាក់សាំងដែរពីព្រោះថាយើងដឹងហើយថាការប្រយុទ្ធប្រឆាំងជាមួយនឹងរោគរាតត្បាតនេះគឺត្រូវធ្វើព្រមគ្នាចាគឺមិនមែនប្រទេសតែមួយធ្វើហើយប្រទេសមួយទៀតអត់ធ្វើទេគឺប្រទេសទាំងអស់នៅក្នុងពិភពលោកត្រូវធ្វើរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងការឆ្លងរាតត្បាតនៃជំងឺ COVID-19 នេះតើបញ្ហាកន្លែងហ្នឹងមានការបទីងបទុងឬក៏មានបញ្ហាអ្វីកើតឡើងដែរទេចាមិនមែនជាបញ្ហាអ្វីធ្ងន់ធ្ងរទេការដែលអង្គការពិភពសុខភាពពិភពលោកគេសុំដូច្នេះមិនមែនបានន័យថាវ៉ាក់សាំងនឹងចាក់លើកទី3នឹងអត់ប្រយោជន៍ទេប៉ុន្តែមកពីគេបារម្ភថាចំនួនបើសិនជាចាក់លើកទី3ឥឡូវហ្នឹងចំនួនវ៉ាក់សាំងវាអាចមិនគ្រប់គ្រាន់បានហើយពីព្រោះមានស្រុកច្រើនណាស់ដែលមិនទាន់បានទទួលចាក់វ៉ាក់សាំងនៅឡើយនៅស្រុកចិនមានចំនួន889លានអ្នកហើយដែលបានទទួលហើយនៅស្រុកឥណ្ឌាមាន 12% បាទហើយនៅស្រុកអាមេរិកមាន 54%នៅជប៉ុនមាន 49% ប្រេស៊ីល 31% ស្រុកខ្មែរយើង 55% ប៉ុន្តែមានស្រុកតូចតូចប្រទេសតូចតូចដែលក្រីក្រច្រើនណាស់ដែលមិនទាន់បានទទួលចាក់វ៉ាក់សាំងគ្រប់គ្រាន់ឬក៏បានទទួលតែតូចដូច្នេះខាងអង្គការសុខភាពពិភពលោកនឹងគេចង់ឲ្យអ្នកស្រុកណាដែលមិនទាន់បានចាក់នឹងបានចាក់យ៉ាងហោចបំផុតបានចាក់លើកទី1ទី2
ីព្រោះថានេះជារឿងទូទៅបើសិនជាស្រុកទាំងតូចតូចនឹងដែលមិនទាន់បានចាក់សោះចាក់ទី1ឬក៏ទី2គ្រប់គ្រាន់នឹងគឺថាវាស្រុកនឹងអាចឆ្លងបាននេះជារឿងតកតងក្នុងពិភពលោកហើយកាលណាស្រុកណាឆ្លងវារីនឹងវារីតែកាលណាឆ្លងហើយវាតែងតែមានលក្ខណៈរបស់វាមួយគឺថាវាត្រូវការប្រែរូបគឺថាវាផ្លាស់ប្ដូររូបដើម្បីអ្វីគឺថាដើម្បីឲ្យវារស់ហើយការដែលប្រែរូបម្ដងនោះគឺថាវាប្រែរូបដើម្បីទប់ទល់នឹងវាក់សាំងនឹងឯងដើម្បីឲ្យវាបានរស់គឺថាវាធ្វើរបៀបម៉េចដូររូបរបស់វាដូរក្នុងពន្ធុរបស់វានឹងដើម្បីឲ្យវាទប់ទល់នឹងវាក់សាំងបានដូច្នេះបានន័យថាការវារស់ដែលដូរផ្លាស់ប្ដូរខ្លួនថ្មីថ្មីនឹងគឺថាវាបាអាចមានលទ្ធភាពក្នុងការមិនចាក់ធ្វើឲ្យវាក់សាំងចាក់គ្មានប្រសិទ្ធភាពដូច្នេះហើយបានជាគេបង្ខំឲ្យស្រុកដែលមិនទាន់ចាក់នឹងឲ្យចាក់ឡើងដើម្បីទប់ទល់ឲ្យកុំឲ្យឆ្លងទាន់ជៀសវាងការដែលបង្កើតវីរុសបំផ្លាញខ្លួនថ្មីនឹងដែលវាអាចឆ្លងខ្លាំងឡើងដូចជាវីរុស Delta ជាដើមនេះឯងបាទចាសសូមអរគុណដល់លោកវិចិត្រដិតតាំងតៃហុងដែលបានចែកជូនព័ត៌មានសំខាន់ពាក់ព័ន្ធជាមួយនឹងការសិក្សាថ្មីថ្មីនៃការចាក់វ៉ាក់សាំងជំរុញចាសឬក៏យើងហៅថា booster នេះចាសជាវ៉ាក់សាំងដូសទី3ឬក៏ដូសបន្ថែមទៀតដើម្បីធ្វើឲ្យប្រសិទ្ធភាពការពីប្រឆាំងទៅនឹងវ៉ាក់សាំងនឹងមានប្រសិទ្ធភាពកាន់តែខ្លាំងចាសនេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA តែត្រឹមនេះហើយយើងនឹងមកជួបប្រិយមិត្តម្ដងទៀតនៅខែក្រោយចាសសូមជម្រាបលោកវិជ្ជបណ្ឌិតចាសបាទសូមជម្រាបលា